ថ្វាត់ឡើងនមស្ការចំពោះព្រះសាស្តាលើសេរិស័យអោនកាយបង្គំដាក់បត់នមស្ការចំពោះព្រះសាស្តាវិសុទ្ធលើមកុដជាលើសេរស័យព្រះពុទ្ធធម៌សង្ឃអង្គរតនត្រ័យម្ចាស់ទឹកម្ចាស់ដីលោកមានចាស់ស្ដាខ្ញុំសូមគោរពទាំងគ្រូសំណុំខ្ញុំសូមនិមន្តទាំងគ្រូសង្វាសូមលោកកាន់ខ្នងរងរសាជប់គង់លើជីវហានាំសំដីខ្ញុំសូមគោរពលោកមេបាជាពពាចាកូនប្រុសស្រីលោកគ្រូមហាកាន់ក្បួនសេរីសូមកើតជោគជ័យដោយក្តីប្រាថ្នាខ្ញុំសូមគោរពទាំងអស់លោកដែលបានអញ្ជើញមកយ៉ាកត្រៀបត្រាជាអធិបតីថ្លៃមហាលោកជំទាវអ្នកអុកញ៉ាលោកស្រីឥឡូវរបាំក៏រំមិនចប់ម៉ោង10ទៅហើយណាអ្នកថ្លៃឬតបៃតឹងកងមកទៀតខ្ញុំឆ្លៀតកាត់ខ្លះហើយសូមអភ័យមេត្តាលោកកុំកាត់បច្ច័យព្រោះពេលវេលាខ្លីខ្ញុំលៃតាមការអូនលបងនៅក្បែរធុងបាសអាណិតបែមកនេះទៅបែទៅណាអរគុណបងហើយបែធុងបាសឲ្យបានលឺច្បាស់កុំបែទៅណាភ្ញៀវនៅឯនេះយ៉ាងត្រៀបត្រាអរគុណហើយណាបងសំឡាញ់ជាទីមេត្រីជាបន្តបន្ទាប់ជាប់ទៅទៀតខ្ញុំអាំងពីវៀតសំអាងការនំពេញអប្សរាកំពុងតែល្បីអញ្ជើញតុបតែងកូនប្រុសស្រីនៅនាថ្ងៃជ័យដ៏សុខឯសានខ្ញុំបាទសុំទោសទុកផងដែរពុកម៉ែខ្ញុំសូមលំអោនប្រានបខុសបើឆ្កងត្រង់ប្រមាណសូមញាតសន្តានលោកអធិស្រ័យឥឡូវមើលម៉ោងគឺថាម៉ោង10តលេងវែងពេកក្រែងក្រចប់ផុតម៉ោងពីដណ្ដប់ម៉ោងចងដៃអញ្ជើញអប្សរកែណស្រីឆាប់ចេញមកថ្លៃម៉ោងយើងដល់ហើយសូមមកកាត់សូមមកគៀកងាកមកនេះថ្ងៃក្បែរបង្កើយវេលាម៉ោងយើងបានដល់ហើយជើញអូនឆ្លងឆ្លើយសំដីអូនមកដល់ហើយមកដល់ហើយបងហើយមកជួបគូសំដីតាក់ទាញថែមទៀតចាចាស្វាគមន៍មុំមកដល់ហើយបងហើយមកជួបនឹងគូដៃឬបងស្រែកហៅរកប្អូនជាស្រីតើបើមានកិច្ចអីស្ដីតាមកាថ្ងៃនេះបណ្ឌិតសំវុធារៈដល់គូហើយអ្នកតិចសុខាថ្ងៃនេះបណ្ឌិតសំវុធារៈដល់គូហើយជាក់កើតសុខាកើតសម្បត្តិកើតទ្របជាផ្សំគ្នានឹងកល្យាណនៃមាសមួយស៊ីមកូនលោកមេបាគឺកញ្ញាកល្យាណនៃសំគ្នាណាស់អូនស្ងួនពីស័យប្អិនលោកចាត់ឲ្យយើងទៅចាយល់ហើយបងនាំក្រាស់នាំស្និទ្ធកំបិតកន្ត្រៃយកទៅចងដៃណាពីលពៅនាំក្រាំងនាំស្និទ្ធកំបិតកន្ត្រៃនាំទៅចងដៃណាពីលពៅប្អិនប៉អស់ថាចុងឥឡូវមិនឲ្យនិតនៅយូរយាទេគូជាមួយគ្នាគូនោះគូប្រមាណជាតិហើយបងអូអូនណាយប់មិញនេះប្អិនបានប្រជុំទាំងអស់ទេវតាកមុំទេវតាកំឡោះទេវតាដើមកោះកោះប្រជុំឲ្យមកជួបជុំគ្នាចាហើយលោកបានឲ្យម្នាក់ក្រុមទេវតាមួយមួយនោះធ្វើសេចក្តីរាយការណ៍តាក់ទងនឹងកូនកំឡោះនិងកូនក្រមុំនេះឯចៅមហានៅឯឋានលើជាអ្នកគូសំគុំគូវាសគូព្រេងព្រឹត្តវាសនានោះ លោកបានអាន report នៅចំពោះមុខអង្គអមរិនអន្ទ្រាធិរាជបញ្ជាក់ប្រាប់ថាអ្នកបណ្ឌិតស្រីសំវុធិរៈនិងកញ្ញាមាសមួយស៊ីមនាងអ្នកទាំងពីរបរាប់ជាគូដល់នឹងជាតិនេះផងនោះគឺ168ជាតិមកហើយ អូយគូហ្នឹង168ជាតិហើយ ការប្រកាសហើយវាចំទៅលើលេខ168នេះបើខាងជាប់ខ្សែស្រឡាយខ្លះគេថាលេខភ្នំមាសហេតុនេះហើយបានជាប្រអិនលោកឲ្យទាំងកន្ត្រៃមាសក្រាស់ប្រាក់វត្ថុមានលក្ខយកទៅចងដៃ ចងដៃនៃវត្ថុទឹក ក្រៅអំពីនោះទៀតប្រអិនលោកបានចាត់ចែងទេវតាទាំងអស់គ្រប់10ទិសតាំងវិបោអគ្នេយ៍តសិននិរដីបច្ចឹមពាយ័ព្យជាប់ឧត្តរិយឥសានហៃធេមាអបរិមាតាមថែរក្សាកាលណាឃើញមេងស៊ីមនិងវុធិរៈទៅទីណាវុធិរៈទៅទីណាសូមឃុំក្រងបីបាច់បានសុខឥឡូវទេវតាយល់ព្រមតាមបណ្ដាំបញ្ជារបស់ប្រអិនហើយហើយក្រៅពីនោះប្រអិនបានជប់បង្កើតបដិស្ថានក្រុមហ៊ុនមួយទៀតឲ្យនាងអ្នកទាំងពីររកទទួលទានមានបានបន្ថែមលើការងារជំនួញអាជីពសពថ្ងៃ ក្រុមហ៊ុននោះក្រុមហ៊ុនអីដែរបង ក្រុមហ៊ុននោះប្រអិនដាក់នាមថាក្រុមហ៊ុនសំវុធិរៈមាសមួយស៊ីម Co Ltd Limited ចងដៃឲ្យដាក់ឈ្មោះក្រុមហ៊ុនឲ្យទៀតណា ហើយបានចេញលិខិតបង្គាប់ការតែងតាំងប្រធានក្រុមហ៊ុនរួចជាស្រេច អ្នកណាគេប្រធានក្រុមហ៊ុន ប្រធានក្រុមហ៊ុនគឺបានតែងតាំងចំពោះលោកជំទាវមាសមួយស៊ីម ចាជំរាបសួរលោកជំទាវ លឺសើចឹងឲ្យញឹមសាធុសូមឲ្យពិតដូចមាត់ប្រកាសដូចថាចំណែកឯអនុប្រធានក្រុមហ៊ុននោះគឺមានឈ្មោះបានទៅលើ អ្នកណាគេ លោកអុកញ៉ាសំវុធិរៈ អូជំរាបសួរលោកអុកញ៉ា បាទសំហីរៀនសំហ៎ សំ បាទបើសំហើយសូមសម្លេងផ្ទះដៃមួយមកឲ្យលឺដល់ប្រអិនប្រអិនទទួលស្គាល់ឲ្យក្មួយខ្ញុំទាំងពីរឡើងជាងអុកញ៉ាជាជំទាវតាំងពីក្មេងវ័យទៅណាក្មួយណាហេងហេងឲ្យប៉ុនអំណាចនៃពូបានសាងដូចជាបួសរៀនជួយធ្វើការងារសពបរសធម៌ជួយសិល្បៈសូមឲ្យទេពតានៅក្បែរក្បែរហ្នឹងស័ក្តិសិទ្ធិពិតមែនជួយឲ្យក្មួយចម្រុងចម្រើនកើនទ្រព្យផ្អែមល្ហែមល្អោកល្អឿននឹងគ្នារក្សាម៉ែរក្សាឪម៉ាក់ប៉ាអាយុវែងញាតិទាំងឡាយហេងហេងទាំងអស់គ្នាកុំខានឡើយ សាធុសាធុសាធុ អូនហើយយើងមិនទាន់ចុះទៅឋានកណ្ដាលហងយើងឲ្យពប៉ាលើកដៃសាពះញាប់ស្មិញ បែបគាត់លឺយើងដឹងបង ណែអូផ្លិចឲ្យឆឹងប្រអិនថាអ្នកមានប៉ុនថ្ងៃនេះកាលណាយើងនិយាយពីឋានលើទៅមកក្រុមណាជាអ្នកមានប៉ុនក្រុមនោះសិតតែមើលយើងឃើញស្ដាប់យើងឮទាំងអស់ អូ ណា អញ្ចឹងអីបង បាទក៏ប៉ុន្តែចេះប្រអិនលោកឲ្យជំរើសពីរដែរដើម្បីមើលទៅឋានកណ្ដាល អីខ្លះទៅបង ទី1ប្រអិនលោកថាឲ្យ connect to mobile data Wi-Fi and search តាម GPS អូចុះជំរើស ប្រអិនលោកបានផ្ញើ location មកហើយតាម Telegram ផងតាម Messenger ផងដើម្បីឲ្យក្រុមការងារយើងទៅហោះទៅកុំចុះកុំឲ្យខុសផ្លូវ ចាចុះជំរើសទី2 ជំរើសទី2យើងមើលតាមប្រណិតទឹក ឥឡូវមើលតាមប្រណិតទឹកទៅឋានកណ្ដាល បើចឹងអូនឯងងាកបែបប្រភៈងាកទៅឋានកណ្ដាលបួងសួងដោយប្រណិតទឹកយើងខ្ញុំសូមសងសច្ចាថាប្រសិនបើអ្នកបណ្ឌិតសំវុធិរៈនិងកញ្ញាមាសមួយស៊ីមនាងអ្នកទាំងពីរជាគូគប់ភពនិស័យមែននោះខ្លាយជាអ្នកមានមហាអ្នកមានសេដ្ឋីបន្ទាប់ពី Bill Gates អីមកក្មួយយកតំណែងសេដ្ឋីនឹងឲ្យបាននោះសូមឲ្យយើងខ្ញុំមើលទៅឋានកណ្ដាលនៃប្រណិតទឹកឲ្យបានឃើញដូចសេចក្តីប្រាថ្នា ឃើញកាន់តែច្បាស់កាន់តែសមគ្នាណាម្ចាស់បង ដោយអ្នកទាំងពីរជាអ្នកមានបុណ្យប្រកបហើយបានជាយើងផាត់ប្រពកទៅកាលណាយើង zoom in យើង focus យើងមើលឃើញច្បាស់ដូចយើងឈរ1ម៉ែត្រកន្លះក្បែរគ្នាអញ្ចឹងណាអូនណា ចាអូចុះថៃអ្នកកំដរសកលចេះតាមមើលដៃយើងឲ្យនាំគ្នាសោចហ្នឹងបង បាទសើចអត់មានអ្នកណាធ្វើអញ្ចឹងទេមានតែយើងបក់ទៅបក់មកក្រែងគាត់មិនដឹងថាយើងកំពុងផាត់ប្រពកអាចគិតថាយើងពីអ្នកឈួតផងក៏ថាបាន ចេះថាខែយើងផាត់ពពកអី យើងកំពុងផាត់ប្រពកទៅឯងស្រែកប្រាប់គាត់ទៅ we are moving នៅ cloud អាដឹងលឺអត់បង បាទ ដឹងគាត់លឺយើងនិយាយអត់ បើលឺហើយពិសោធន៍មិញលឺអណៃបើមិនជឿបងពិសោធន៍ទៅកោកន្លោះលោមើល ចាពិសោធន៍ឲ្យច្បាស់បង អ្នកបណ្ឌិតស្រីសំវុធិរៈដោយចម្រើនបញ្ញពិតណក់លឺមែនតា លឺ បញ្ញពិតកល្យាណីស្រីគ្រប់លក្ខមាសមួយស៊ីមដ៏មានមង្គលបើក្មួយក្មួយទាំងលីទាំងពីរអ្នកបានលឺពូនិយាយទាំងពូមិនទាន់ចុះទៅឋានកណ្ដាលឥឡូវនៅឋានសួគ៌នៅឡើយក្មួយមើលឃើញស្ដាប់ពូលឺអាចតបនឹងពូបានគេហៅថា two way communication មែននោះសូមត្រៀមលក្ខណៈដើម្បីញញឹមបន្ទាប់ពីពូរាប់គ្រប់3ញញឹមដោយក្តីស្រឡាញ់ណាក្មួយណាញញឹមជាប្រភ្នោល្អញញឹមជាស្នេហ៍មុខញញឹមដោយស្រស់ស្រាយសប្បាយនៅក្នុងក្នុងគ្រួសារ so smile from your heart happy in your family ត្រៀម មួយឲ្យបាត់មាត់ឲ្យចិត្តសិនកូន ចាំគ្រប់3ឲ្យចិត្តសិនមួយពូរាប់ញាប់ឯងអើបាត់ឲ្យចិត្តទាំងកូនផងស្អីកុំអាតន់មួយ1 2 3ឲ្យញឹមឡើងក្មួយឲ្យញឹមឡើងឲ្យសមគ្នាសមណាញឹមស្រឡាញ់ប៉ុណ្ណាញឹមណាកុំអាតន់ឈប់កូនកន្លះម៉ោង អេញញឹមយូរម៉េចបងដល់កន្លះម៉ោងហ៎ អូផ្លេចគិតទៅយើងនៅឋានសួគ៌កន្លះម៉ោងម៉ោងនៅឋានសួគ៌នោះឋានកណ្ដាល100ឆ្នាំឯនោះណា ចា បាទបើចឹងសូមឲ្យក្មួយក្មួយមានសុភមង្គលរាប់រយឆ្នាំអូនហេតុអីបានជាកូនប្រុសកូនស្រីអញញឹមមុនបងរាប់ទេ មិនទៅបង គេដឹងខ្លួនគេច្បាស់ណាស់ អ្នកទាំងពីរប៉ាអិនមានបរិជ្ជបន្ទូលផងដែរថារាសីខ្ពស់ដូចគ្នាកាលណាមកអង្គុយក្បែរគ្នាគឺរាសីកាន់តែខ្ពស់កាលណាហ៊ានញញឹមលុយហូរចូលមិញញញឹមញញឹមរកស្នេហ៍មិនទេញញឹមរកលុយ ចា អញញឹមតែបន្តិចមិញចាំមើលពេលចងដៃពុំមានខ្សែកខ្សែដៃដុល្លារហូរចូលកក្រឹកកក្រាក់ហើយបើមិនជឿអ្នកទាំងពីរអ្នកនេះទៅអញញឹមល្ងាចអញញឹមធំនៅកោះពេជ្រអញញឹមពីអ្នកដៃប្រពន្ធឈរអញញឹមខ្លោងទ្វារហ្នឹងទៅភ្ញៀវចូលចេះតែអញញឹមអញញឹមអញញឹមអាហ្នឹងស្នេហ៍មុខអញញឹមអញញឹមអញញឹមទៅពេលចិត្តអាកាត់នំហើយបើកប្រអប់រូបបេះដូងដែលតាំងដោយសំអាងការអប្សរាភ្នំពេញឃើញតលុយហូរចូលក្នុងហ្នឹងពេញ ចា បើមិនជឿតាមតមើល នេះខ្ញុំជឿហើយកូនប្រុសកូនស្រីកូនអ្នកមានប៉ុនណា ហ្នឹងហើយប៉ិនតតាមតមើល ចាតាមតមើលនៅអាគារណាដែរប៉ាចាអាគារអីប៉ាអាគារអិលហ៎ចាកោះពេជ្រអាគារអិល អរគុណប៉ាដែលបាននាំគ្នាហៅអាគារអាគារលេងពីអីម៉ាត់ អីគេនិយាយអាគារកោះពេជ្រណោះសោះហ្នឹងណា អាហ្នឹងថែមមួយម៉ាត់ទៀតហើយ មានតែប៉ះពាល់អីឈ្មោះបងឯង គេថាអាគារមិនមែនអាគារទេ អូអូននិយាយខុសបងអ ក្នុងវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតជោតញាណោលោកបញ្ជាក់ឲ្យអាគារមិនអាគារអាគារទេ អូចុះឈ្មោះបងឯងល្អសឹងអីហ្នឹងឲ្យតែមានពាក្យគាគា ល្អហើយតែគេមិនមែនសម្រាប់ហៅអាទេប៉ាអាយុបងបងតែប្អូនឯងញាប់ស្មិញហ្នឹង10ឆ្នាំជាងប្អូនប្អូនបង អូគេនិយាយណាស់តានិយាយខុសតាបង តែឈ្មោះគាគាវាមានងៅហេងដែរ មែនឈ្មោះបងឯងមែន បើយើងនិយាយតាមចិនអូប៉ាឈ្មោះគាដែរអត់ទេអីប៉ាន់បញ្ជួយដូចគ្នាដាក់ឈ្មោះគាដូចគ្នាហ្មងណា មែនតាបចារៀងម្នាក់ អត់ទេញ៉ាំស្រស់ណាអ្នកបញ្ជួយចឹងបញ្ជួយល្អណាប៉ាណងាយណាឥឡូវប៉ាដើររមើល10 20នាក់មិនទាន់មានមួយទេមានតែយើង2នាក់ហ្នឹងបើមិនក៏មិនគ្នាទៅបងអើយរាប់អានគ្នាពីថ្ងៃហ្នឹងទៅណាបងណោះ ចា តែពិតរាប់រាប់ទៅខ្សែស្រឡាយមួយហៀហៀឡាយបងប្អូនហៀឡាយអូហៀឡាយហៀឡាយទៅណារត់បាត់បាត់ហើយបងខ្ញុំបកើតហៀឡាយ ចាមើលមុខដូចគ្នាណា មើលមុខមើលបងហៀឡាយហ្នឹងបងខ្ញុំបកើតហើយសោនៅតែសោហៀទៅបាត់ហើយហ្នឹងហើយពិតបងប្អូនគ្នាតាហើយគាត់តស៊ូស្រឡាញ់រាប់អានមួយខ្ញុំនឹងយូរបែកគ្នា20ឆ្នាំជាងតែមករកគ្នាឃើញអញ្ចឹងទៅមុខដូចគ្នាគេចាប់ធ្វើជាបងប្អូនដល់ឥឡូវហ្នឹងបងប្អូនវានឹងងើគាត់និយាយប៉ុណ្ណឹងធ្វើថៃបងអើយកុំធ្វើអញ្ចឹងឥឡូវហ្នឹងបងប្អូនគ្នាហើយហើយបើលោកគ្រូរាប់អានខ្ញុំជាបងប្អូនមួយទៀតវាជ្រុយដូចគ្នាអញ្ចឹងនិស័យដូចគ្នាអញ្ចឹងយើងរាប់អានគ្នាទៅ ចា អឺរៀងការងារអីនេះលុយកាក់អីមិនបាច់យកក៏មិនបាច់ មែនអីបង បាទ អត់ចង់យកលុយហ៎ បាច់ទេ ណាបងអានិយាយលេងនិយាយមែន បងប្អូននៅចាំខ្ញុំសួរខ្ញុំរឿង free free ខ្ញុំថា free នឹងដាច់ស្តុកហើយវាមានតែអត់យកតែហ្មងបានបាន អូឥឡូវសម្រាប់ថាម៉េចបើចិត្តលោកមិនបានល្អល្អចង់រាប់អានអញ្ចឹង មិនបាច់យកលុយយកកាក់អីក៏បានមានតែទាស់អី ណែសុំសិល5មកនិយាយឲ្យសច្ចៈ និយាយឲ្យពិតសំខាន់ឲ្យតែបងប្អូនថាខ្ញុំអត់បាតដៃខ្នងដៃកុំឲ្យនិយាយគ្នាយកឲ្យដល់ពេលអត់យកវិញបងប្អូននេះសុកគៀនិយាយត្រឡប់ត្រលិនម្ដងយកម្ដងអត់កុំឲ្យថាអញ្ចឹងអានេះគឺថាយើងយកឲ្យជ្រុលថាយកឲ្យយកតែហ្មងទៅ ចុះបើខ្ញុំសួរញាតញាតឆ្លើយអត់អី អត់អីយើងតាមអត់អីហ្នឹងទៅ ចាអញ្ចឹងម៉ែឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់គាំទ្រថាមិនឲ្យបងសុគាយកលុយសូមសម្លេងទះដៃទាំងអស់គ្នាមកចាសាមគ្គីគ្នាណាស់ចា បងប្អូនគាត់ស្រស់គ្នាណាទះដៃឡើងផ្អើលរោងហើយប្រុងឲ្យខ្ញុំអត់តែហ្មងហ្មង ហេរោងរាល់ថ្ងៃឯងអត់មករោងក៏មិនអី អត់មករោងក៏មិនអីដែរកាលណាមនុស្សយើងអនឯងនិយាយយើងត្រូវហើយតាខ្ញុំគាត់ប្រាប់ថាមនុស្សយើងកាលណារាប់អានមើលឃើញតលុយពេកអត់ញៀតទេ ដាច់ញៀតអស់ មែនអត់គ្រូមែនអត់ ចាមុខលុយ យើងតែមុខលុយពេកស្អីក៏លុយស្អីក៏លុយអត់ញៀតហើយយកតែលុយទៅមិនបាច់យកញៀតទេប៉ិនមកនិយាយខ្ញុំថាកាលណាបើរាប់តែញៀតអត់លុយហើយ អញ្ចឹងគិតមិនវិញ គិតរឿងលុយពេកអត់ញៀតគិតរឿងញៀតពេកអត់លុយឥឡូវធ្វើម៉េចតាមប្រពុតទៅមជ្ឈមាបដិបទារាប់ក៏រាប់យកក៏យក ហេអត់ដែលហ្នឹងបង ដែលប៉ុន្តែឥឡូវសួរក្មួយប្រុសក្មួយស្រីឲ្យតែក្មួយខ្ញុំសបាយ ចា ឲ្យតែក្មួយសបាយចិត្តអូនច្រមុះស្រួចក្មួយប្រុស សួរកូនកំឡោះមុខ ស្អែមស្រស់ណាមុខអុកញ៉ា ចាបើសិនជាកូនកំឡោះសបាយចិត្តមិនចង់ឲ្យពូសុកគាយកលុយតើមានអារម្មណ៍សបាយចិត្តអត់ សបាយចិត្តខ្លាំង ឆ្លៀតថែមអាខ្លាំងមួយម៉ាត់ទៀតក្មួយខ្ញុំឆ្លាតឲ្យឆ្លាតម៉េះ ហើយម៉ែស្ដាប់លឺអត់ អីមិនលឺលឺច្បាស់ចាស់ ហើយបើយកលុយទៀតមិនសមសោះហ្មង តែចេះឥឡូវពីថ្ងៃហ្នឹងទៅមិនមែនសម្រាប់ចិត្តតែឯងទេក្មួយណាការងារធំដុំអីនេះសួរប្រធានណា ត្រូវហើយឥឡូវខ្ញុំមកសួរ មិនសួរលោកអង្ញាអនុប្រធានឥឡូវសួរលោកជំទាវប្រធានបាទ ចាជំរាបសួរលោកជំទាវចូលចិត្តពូសុកគាហ៎ ចូលចិត្ត ចង់រាប់អានណា idol ចា idol អូខេ fan ហ្នឹងចូលចិត្តចង់រាប់អានណាហើយបើពូមកលេងចឹងតាំងពីល្ងាចដល់ព្រឹកហ្នឹងអត់យកលុយអូនរីករាយទេ រីករាយ សប្បាយចិត្តអត់ សប្បាយ សប្បាយខ្លាំងហ៎ ចា អូ យកាត់ទៅគូគេចិត្តដូចគ្នាណាបង អេប្តីប្រពន្ធគេមិនដូចគ្នាមិនហេតុតែគូពីនិស័យពីព្រេងគេប្តីគេគិតមិនប្រពន្ធគេគិតចឹងហើយគិតអារឿងចំណេញអាណាមិនគិតដូចគ្នាមិន ឥឡូវសម្រាប់ចាកូនក្មួយក្មួយសប្បាយចិត្ត ហ្មងណាសម្រាប់ចៃតាំងលោកអាចារ្យតាំងអីនឹងអត់ទាំងអស់គ្នាណា អេហើយទៅទាញឲ្យចូលរួមស្អីដែរឲ្យគាត់ទៅតាភ្លេងបានហើយឲ្យភ័យហ្នឹងទូ ឪព្រមទេឪអត់ទេឪស្លូតណាគាត់ថាគាត់ព្រមឪព្រមស្លូតណារឿងលុយកាក់ខ្ញុំមិនឆ្លាញ់គាត់តែខ្ញុំស្រស់ចឹងមែនតែបានសួរឈ្មោះគាត់ខានជួបគ្នាយូរហើយទៅជួបឪល្បីគាត់ធ្វើមហាកូនគេការកាលណាគឺបានសុកកាលហ្នឹងរួចទៅពេលហើយគាត់ញឹមស្រស់ចឹងអត់ចេះខឹងងាយទេគុយតែញឹមណាម៉ាក់លុយកាក់អីគាត់អត់ដែលចេះទៀមទាទេដឹងចិត្តគាត់ស្រាប់ហើយឲ្យប្រមាណឲ្យទៅមិនបាច់ទៅខ្វល់ទេជួនកាលតែផ្លែឈើនឹងឲ្យនឹងអាំងប៉ាវហែចំនួនជូនគាត់ទៅក៏គាត់ទទួលដែរអត់មានខែខឹងអីទេទៅដល់ផ្ទះវិញបានទៅអង្គុយសំណោះសំណោកស្ដាយហេតុអីអញមិនហ៊ានទៀង ចេះតែបាក់ឪឯងនេះយូរយូរ ឥឡូវឪយើងបាច់យកណាឪនោះអត់ទាំងអស់គ្នាណា អត់ទេឪខ្ញុំជួយការពារគាត់ចាស់ទុំហើយឲ្យគាត់យកទៅអត់តែក្រុមភ្លេងយើងបានហើយណាបង ឥឡូវចឹងទាំងមីក្រូទាំងកាមេរ៉ាយកធម្មតាណាអត់តែភ្លេងទេចឹងសូមសំឡេងផ្ទះដៃមួយមកបាទ អត់យកលុយទេចា បាទភ្លេងខ្ញុំមកនេះអត់យកលុយទេតែនិយាយចឹងឲ្យត្រឡប់ត្រលិនថាមកអត់យកទៅបានយកអីអត់ទេណានិយាយម៉ាត់ណាម៉ាត់ហ្នឹងមកក៏អត់យកទៅវិញក៏អត់យកបើសិននេះខ្ញុំលូកដៃយកពីខាងសំអាងចាំមើលពីឥឡូវទៅឬក៏ពីលោកមេបាឬពីក្មួយប្រុសមួយស្រីហៅខ្ញុំថាសុគាមនុស្សអន់និយាយអត់ពិត ឌៀលមួយថ្ងៃអន់ ផ្ទះដៃមួយទៀតចាសុំសំឡេងមក រាប់អាននេះទុករាប់អាននេះណាបងណាសបាយណាបងណា សបាយណា ខ្ញុំមិនយកទេព្រោះខ្ញុំយកហើយហើយ ហើយទៅយកពីកា បងអប្សរានំពេញឲ្យតាំងព្រឹកនោះណា អូយអញ្ចឹងបាននិយាយយកលុយខ្លាំង និយាយយកលុយទៅយកទៀតឲ្យត្រូវមកកញ្ញអត់យក ល្អហើយបងសបាយរីករាយណាបងខ្ញុំឆ្ងល់រឿងមួយហេតុអីប្អិនចាត់តាំងឲ្យខាងអូនស្រីនេះជាប្រធានក្រុមហ៊ុនហើយខាងអូនប្រុសនោះជាអនុប្រធានទៅវិញបង ដឹងមិនចុះប្អិនយល់ដែរមិនដឹងថាមិនបានចាត់តាំងឲ្យប្អូនក្មួយស្រីនេះជាប្រធានហើយប្អូនប្រុសជាអនុប្រធានណៃសួរប្អូនប្រុសមើលក្មួយប្រុសមើលអន់ចិត្តទេក្មួយពេលដែលប្អិនតែងតាំងឲ្យប្រពន្ធធ្វើប្រធានហើយយើងស្រាប់បានតំណែងអនុប្រធាន អត់ផង អត់អត់ផងអត់អី បាទ អត់អន់ចិត្តទេ បាទ អរគុណបន្ទាប់ពីធ្វើកិច្ចសម្ភាសបត់សម្ភាសមួយយ៉ាងល្អកូនប្រុសវុទ្ធិរៈបានឆ្លើយថាទោះបីជាប្រអិនតែងតាំងឲ្យលោកជំទាវភរិយាជាប្រធានក៏លោកអត់មានអន់ចិត្តដែរបើចឹងសូមសម្លេងផ្ទះដៃមួយទៀត ចាល្អ អីមករោងនឹងលេងកាត់សក់គិតតែពីផ្ទះដៃហ្មង សម័យរីកនេះគឺជាមង្គល ផ្ទះដៃអបអក្មួយប្រុសខ្ញុំដើររយូរហើយមិនសូវបានឃើញទេឃើញក្មួយប្រុសល្អអ្នកខ្លះខិនលឺសូប្រពន្ធធ្វើធំចាប់ដើមមុខទេប៉ុន្តែអត់ទេអូនញឹមស្រស់រហូតមានន័យថាម៉េចគេយល់ពី gender ចា ឲ្យប្រពន្ធខ្ពងពោះចោះកុំចង់ឈ្នះអីប្រពន្ធឯងនោះគ្នាមាត់ធំមាត់តូចបន្តិចតួចយើងខន្តីបានខន្តីទៅណាអូនណាព្រោះមនុស្សឆ្លាតគេត្រូវដឹងថាភរិយាធ្វើការងារផ្ទះរាប់ពាន់រាប់ម៉ឺនចម្ពោះដូចគេថាកលឹងចក្រានជុំអីមិនជុំបើដែលការងារវិលទៅវិលមកវិលទៅវិលមកពេលព្រឹកមិនទៅផ្សារហើយមកពីផ្សារវិញមិនធ្វើម្ហូបធ្វើម្ហូបហើយមិនរៀបបាយរៀបបាយហូបហើយមិនលាងចានលាងចានកាប់ទុកហើយមិនធ្វើម្ហូបធ្វើម្ហូបហើយមិនហូបហូបហើយមិនលាងចានលាងដែលឃើញទេហើយគ្នា stress ការងារទៅវាវល់វក់ចឹងជាប្តីយើងដឹងភិរៈសុខទុក្ខភរិយាយើងកុំសូវខឹងពេកគ្នាមាត់គ្នាតគ្នា stress ដែរអញ្ចឹងយើងកុំខ្ចីតថាអីថាទៅនៅតែលួងប្រពន្ធយើងទេនេះដូចលោកប្រុសហ្នឹងបានសេចក្តីសុខដោយសារការដែលយើងយល់គ្នាណាអូនណាអាហ្នឹងគេហៅយល់ចិត្តណាកូនណាហ្នឹងអញ្ចឹងកូនប្រុសដើមទ្រូង5ហាត់កូនឯងត្រូវចាំដើមទ្រូង5ហាត់ប្រមាត់5ហ៊ុនអ្នកណាខ្លាចប្រពន្ធអ្នកហ្នឹងសល់លុយ អាហើយប្រុសខ្លាចប្រពន្ធសល់លុយ បាទត្រូវហើយ អីប៉ាខ្លាចម៉ាក់អត់ប៉ាសល់ច្រើនណាប៉ាម៉ាក់សងខាង អត់ទេប៉ាប៉ាទាំងសងខាងខ្ញុំមើលមុខគាត់ស្លូតហើយព្រោះអីខ្លាចម៉ាក់មែនហ្នឹងខ្លាចអី ខ្លាចនោះខ្លាចអីបង ខ្លាចចិត្តមនុស្សល្អណាមនុស្សល្អទេណាមិនមែនអ្នកអត់ខ្លាចប្រពន្ធហ្នឹងមនុស្សល្អទេអ្នកដែលខ្លាចប្រពន្ធមនុស្សល្អខ្លាចក្រែងចិត្តភរិយាអូម៉ែម៉ែខ្ញុំថាចឹងត្រូវដែរត្រូវមនុស្សប្រុសណាដែលទៅច្បាច់កបួកកបោចសក់ប្រពន្ធហ្នឹងមិនល្អទេអត់ល្អទេអ្នកខ្លះខ្លាចគេមើងងាយឯងខ្លាចប្រពន្ធខ្លាចគេមើងងាយខំប្រឹងធ្វើកាចកាចណាជួនកាលមនុស្សប្រុសថាអូតូបន្តិចស្លូតស្លូតហើយខំជាតបងមួយទូចទៅវាយគេណាមួយចានដែកមកពងវិញក៏មានដែរធ្លាប់ឃើញនៅស្រុកខ្ញុំមានប៉ិនយើងកុំធ្វើអញ្ចឹងណាអត់ល្អទេអានោះ domestic violence អំពើហិង្សាក្នុងគ្រួសារវាខាតលៀបខាតកតញ្ញុគ្រួសារយើង ចាបង ចឹងមនុស្សប្រុសដែលខ្លាចប្រពន្ធគេមិនដែលយកលុយកាក់យកទៅចាយវាយផ្ដេសផ្ដាស់ឯណាទេគឺប្រពន្ធឲ្យប៉ុន្មានចាយប៉ុណ្ណឹងហើយចាយក្នុងក្របខ័ណ្ឌមួយទទួលខុសត្រូវរក្សាទុកសន្សំដល់ចាស់ ចាបង ប្រាប់តើណា ចា អើយើងប្រាប់ពួកម៉ាយើងឲ្យទៅវុធារៈប្រាប់ពួកម៉ាយើងថាពីថ្ងៃហ្នឹងទៅពួកម៉ាឯងណែកុំខឹងនឹងគ្នាណាគ្នាជាប់ដៃរង្វាស់រង្វាល់គ្រួសារខំប្រឹងសាងកិត្តិយសពូជសាវតាតកូលម៉ាក់ប៉ាសដកពងពោះតែហ៊ានប្រហែសខ្លាចខូចពូជខូចតកូលអញ្ចឹងពួកម៉ាឯងហៅគ្នាទៅដើរលេងតាណាតណៃអីគ្នាមិនសូវបានទៅកុំខឹងតិចលោវវថាខ្ញុំនឹងរឹកអីបានប្រពន្ធអីធូធីអីឥឡូវចាប់ដើមលែងស្គាល់ពួកម៉ាក់មិនមែនទេប្រុសប្រុសទាំងអស់ពួកម៉ាក់ជួនកាលមានការយល់ឃើញអញ្ចឹងប៉ុន្តែកុំខ្វិចកុំខ្វល់កុំភ្លេចថាកូនប្រុសកូនស្រីតែគេណាគេចាប់ដៃគ្នាហើយគេប្រឹងរប្រឹងសន្សំចៃ ប្រឹងរកបានមាន ណាអូនណា ចា ហើយប្រាប់គេទៅប្រាប់ពួកម៉ាក់ទៅកុំខ្លាចក្មួយប្រាប់គេថាខ្ញុំគឺជាបរិសខ្លាចប្រពន្ធ ហ្នឹងដើរប្រកាសប្រាប់គេទៅទៅណា ហ៊ាន មើលងាយ ហ៊ាន យើង ប្រាប់ហ៎ ហីខ្លាចអីបង ហ៊ានណា ហ៊ាន ហើយស្អែកបង្ហោះ Facebook កូន អីប្រកបបង្ហោះ Facebook គេមើលឃើញច្រើន ហើយ ណា ឃើញឃើញទៅប្រាប់ថាខ្ញុំបរិសខ្លាចពុននៅក្បែរផ្ទះខ្ញុំមួយគេធ្វើចឹងដែរហ្នឹង គេធ្វើចឹងសល់លុយមែនបង គេប្រាប់ពួកម៉ាគេថាខ្ញុំអាធ្វើចឹងសល់លុយខ្ញុំខ្លាចប្រពន្ធទេណាពួកម៉ាអើយឥឡូវពួកម៉ាហៅ10ដងខ្ញុំសុំទៅតែម្ដងអីទេប៉ុន្តែនោះក៏មិនបានយូរដែរការងារទឹកភ្លើងផ្ទះសបែងកន្លែងឋានខ្ញុំមានការទទួលខុសត្រូវមុននឹងខ្ញុំចេញទៅសុំពួកម៉ាឯងកុំហៅបានដូចចិត្តពេកខ្ញុំត្រូវឆែកមើលអំពូលផ្ទះខ្ញុំភ្លឺអត់ជាពិសេសអំពូលចក្រានបាយកឡុកមើលហ្គាសចិត្តអស់នៅអស់ហ្គាសកដាលទីប្រពន្ធដាំស្លប្តីនៅក្រៅរឿងអញទៀតហើយចឹងអត់ទេមើលឲ្យហើយមកកាផ្លេមហូបអាហារអីសរេសរងខ្វះអីទិញទុកស្តុកឲ្យប្រពន្ធយើងធ្វើធ្វើមហូបឲ្យកូនចៅឲ្យអ្នកផ្ទះហូបឃើញទេមនុស្សប្រុសឆ្លាតណា ចា ហើយទៅដល់គេប្រាប់ពួកម៉ាគេថាពួកម៉ាអើយខ្ញុំហូបត្រឹមមកកំណត់ប៉ុណ្ណេះម៉ោងមិនបានច្រើនទេប៉ុន្តែបើប្រពន្ធទេមកមកម៉ានខ្ញុំត្រឡប់ទៅមកហ្នឹងហើយ ចា ហើយប្រពន្ធយើងឆ្លាតទៀតមើលតែប្តីយើងហូបហើយរបៀបយើងហូបហើយឆ្អែតហើយណាដល់ម៉ោងចេញលុយទេវឹកប្តីយើងមកវឹងណានៅក្រោយចេញចេញទៅ អើលេងតែក្បួនហ្នឹងញយគេដឹងហើយបង ធ្វើចឹងហ៎កូនណា កុំអីអីកន្លែងហ្នឹងនិយាយលេងហី និយាយលេងទេ ចា មនុស្សប្រុសត្រូវមានខន្តីឲ្យច្រើនណាដើមទ្រូងយើងក្រាស់ណាស់មនុស្សប្រុសដើមទ្រូងក្រាស់ជាងមនុស្សស្រីណាក្រាស់ខ្ញុំនិយាយចឹងយល់មិនបាច់បរិយាយប៉ុន្តែចាំជួបខ្ញុំងាត់ងាត់ខ្ញុំប្រាប់ថាមូលហេតុអីបានមនុស្សប្រុសហ្នឹងដើមទ្រូងក្រាស់ហើយមិនបានជាប្រុសប្រុសហ្នឹងមុខស្ដើងជាងស្រីស្រីមែនទេ មិនចឹងបង អូទៅផ្សារទៅអីទៅតអីវ៉ាន់តអីតចុះតឡើងគេតែនិយាយតែមួយម៉ាត់ពីរហ្នឹងចេញលុយវឹងហើយមិនបាច់នៅតវ៉ាច្រើនទេព្រោះអីមនុស្សប្រុសមុខក្រាស់ជាងដោយសារអីមនុស្សប្រុសដោះពុកមាត់ឯមនុស្សស្រីអត់ដោះទេវិញមនុស្សប្រុសមុខស្ដើងជាងសុំទោសមនុស្សប្រុសមុខស្ដើងជាងដោយសារមនុស្សប្រុសដោះពុកមាត់ចេញមកមនុស្សស្រីមុខក្រាស់ជាងដោយសារអីពុកមាត់ដោះអត់ចេញផុតទេព្រោះអីមុខក្រាស់ពេក ចេះតែថាហ្មង និយាយលេងឯងប៉ុន្តែតាមការពិតទៅមនុស្សប្រុសយើងអញ្ចឹងណាហើយពីថ្ងៃហ្នឹងទៅគឺថាសុំឲ្យក្មួយៗបានសុខបានសប្បាយចេះថែអាសាគ្នាអញ្ចឹងប្រពន្ធខឹងប្រពន្ធថាអីយ៉ាងម៉េចក៏ដោយកុំនាំគ្នាខឹងប្រពន្ធឆេវឆាវយកទាត់ថងទាត់ថាំងទាត់ធុងវាយផ្ទះវាយចានណា គេថាមនុស្សប្រុសហ្នឹងឲ្យមមមួនចេះដោះស្រាយបញ្ហានៅក្នុងក្រុមគ្រួសារ ទោះបីប្រពន្ធដេញចេញក៏ដោយមនុស្សប្រុសថ្លៃថ្នូរណាកុំចេញ ហាហើយគេដេញចេញពីផ្ទះអត់ចេញទៀត អត់ចេញ បើយើងធ្វើកំហុសខុសហ្នឹង អត់ចេញ មិនបានមិនចេញ បើចេញមានន័យតែយើងអន់ព្រោះយើងស្ដាប់បញ្ជាគេ អេហ្នឹងគេហៅមុខក្រាស់សុត មែ ហើយ នមុខក្រាស់ទេអត់ចេញយើងអត់ស្ដាប់បញ្ជាអ្នកណា ចុះបើគេរៀបប្រវត្តិយ៉ាងស្អាតបោះឈុងចេញខាងក្រៅផ្ទះ បោះបង្វិចខោអាវឲ្យយើងអោបបង្វិចខោអាវដើរចេញថ្នមថ្នមធ្វើទឹកមុខស្រទន់ងាកទៅផ្ទះបង្ហាញតែចង់ចូលវិញខ្លាំងណាស់ អូយមានក្បួនមានខ្នាតទៀតលោក អាសាងាកក្រែងគេអាណិតគេហៅចូលតែបើគេមិនហៅចូលយើងដើរទៅមុខសន្សំសន្សំតិចទៀងស្ដាប់ឲ្យមែនទែនប្រយ័ត្នគេហៅចូលវិញអត់លឺអមដោយចម្រៀងពីរបទទឹកមុខស្រពាប់ស្រពោន ច្រៀងលួងប្រពន្ធបទទី1 បងជឿជាក់ថាអូនហៅចូលវិញ អើយលួងគ្នាចាប់ទៅ ក្រោយពីតោមនឹងនេះរៀងឆ្ងាយឈប់ជឿពាក្យគេណាឆោមឆាយពេលបាយដាំឆ្អិនហៅប្តីចូលផង អត់ហៅនៅខឹង ខឹងបទទី2កុំឲ្យដាច់សីមាមង្គលបទទី2ឆ្ងាយផ្ទះហើយបកទៅវិញរូបខ្ញុំជាជនដែលមានកំហុស ខុសបានគេដេញហ្នឹង សូមនាងដាំងទងតាមតែចិន្តាយកជើងចលោមាត់ទ្វារហ្នឹងបដាបដារែកទឹកពុះអងឬកាប់ចំការស្ងាត់មាត់ផ្លុក ណែចេញភ្លាម ចេញយើងចេញទៀតប៉ិនចេញសារនេះបាច់ច្រៀងចេញទៅចឹងហ្មងអត់ឆ្ងាយផ្ទះទេឈរតែមុខផ្ទះក្បាច់ក្បាលបែរខ្នងចឹងតិចចាំស្ដាប់ហ្នឹងមើលតែគេស្ងាត់មាត់ស្ងាត់កចូលទៅវិញតែចូលមិនបាច់ឲ្យបែរខ្នងបាច់ឲ្យ turn back ទេណាដាក់ស air ដេរិយាមកក្រោយ ហាមិនចាំបាច់យ៉ាយ៉ែចឹង ចុះត្រឹមនេះមានបាក់អីចេញចូលចេញចូលហ្នឹងទៅគេដេញយើងចេញ គេឈប់ដេញយើងចូលហើយយើងធ្វើចឹងវាស្រួលដែរមុខតែគេដេញទៀតឥឡូវគេមិនទាន់បាត់ខឹងហ្នឹងគេដេញទៀតឥឡូវយើងខ្ជិលត្រឡប់ខ្លួនច្រើនទៅចឹងទៅមកទៅមកយើងធ្វើចឹងរក្សាកិត្តិយសឲ្យបរោះទូទាំងសកលលោកមនុស្សប្រុសអត់ធ្លាក់តម្លៃដោយសារយើងទេនេះគេធ្វើចឹងអ្នកចិត្តខាងគ្មានដឹងថាយើងប្រពន្ធដេញចេញទេគេស្មានថាយើងហាត់ប្រាន នៅថ្លៃធ្នូទៀតណាអូយមនុស្សប្រុសគេឲ្យចិត្តធ្ងន់ចឹងហ៎បង ធ្ងន់ ចាចេះដោះស្រាយបញ្ហាក្នុងក្រុមគ្រួសារយើងខុសទទួលស្គាល់ខុសសុំទោសត្រូវគ្នាវិញ ហ្នឹង ហ្នឹង ហេឡាយធ្វើតែចឹងរហដងហេឡាយ យូយូហៃគេបងឯង នេះបើបងឯងដឹងរឿងបងឯង មិនរឿងខ្លួនឯងទេ រឿងរបស់ហេឡាយ ចេះតែនិយាយ ញ៉ាឲ្យហេឡាយផងហេឡាយច្បាអំពៅហេឡាយកន្លែងក្បែរផ្ទះធ្វើកន្លែងប៉ាសពត អេបញ្ជាក់ផ្ទះឲ្យបញ្ជាក់ឈ្មោះ ផ្ទះគាត់ខ្ញុំទៅដល់ម្ដងហើយ ចាបង ហ្នឹងហើយគាត់ទៅដល់ផ្ទះខ្ញុំម្ដងគាត់ខ្ញុំទៅដល់ផ្ទះគាត់ម្ដង ចា ហ្នឹងហើយកាលនោះនៅស្រុកគាត់ទៅដល់ស្រុក ចា ហ្នឹងហេឡាយហេឡាយហ្នឹង ចុះស្ត្រីវិញបង ស្ត្រីគេឲ្យរៀបចំផ្ទះសបែងកន្លែងឋានមហូបមហាឲ្យបានល្អរាក់ទាក់ចំពោះប្តីឲ្យប្តីមានកម្លាំងធ្វើការប្តីមកពីហត់យកចិត្តប្តីមហូបណាប្តីចូលចិត្តរៀបចំឲ្យបានល្អឲ្យប្តីស្រឡាញ់ទោះបីមានឈ្នួលក៏ដោយក៏យើងធ្លាប់រៀនធ្វើខ្លួនឯងទៅ YouTube ជាមេរៀនរបស់យើងក៏ណា ចា ទី2ផ្ទះសបែងកន្លែងគេងរៀបចំឲ្យបានល្អណាតាក់ទាញសុខភាពយើងឲ្យបានល្អរាសីយើងឡើងមិនមែនទៅដល់ក្បែរពូកគោះម៉ាំងពូកហុយទ្រុលទេណា2រៀបចំខ្លួនឲ្យបានស្អាតកុំចាញ់បោកប្តី អូយប្រពន្ធនឹងចាញ់បោកប្តីរឿងអីបង ប្រពន្ធណាស់ខ្លាប្តីតសើអូនហើយអូនស្អាតណាស់ដូចទេពអប្សរនៅក្នុងដួងចិត្តបងអញ្ចឹងបងស្រឡាញ់ធម្មជាតិណាស់អូនមិនបាច់តែងខ្លួនក៏អូននៅតែស្អាតដែរពេលនោះហើយដែលយើងស្រង់ជឿតាមគេក៏លែងតែងខ្លួនមែនទៅ ចា សក់ក៏លែងសិត សក់លែងសក់អូនសក់លែ មុខ ងសិត ក៏លែង take care ចា ចើមវែងខ្លីក៏លែងមើលដើរក្បែរគេធំលិនត្រីងៀតត្រីងៀតអាហ្នឹងមិនជាការប្រកបដោយរាសីទេកូនណាកុំភ្លេច ត្រូវតែ ណា ស្អាតរហូតអូន មួយ ជឿ ឯងស្អាតចឹងថែខ្លួនឲ្យស្អាតណាមួយទៀតពេលមានកូន មានកូន កូនរត់តេះតាស់តេះតាស់ហ្នឹងបច្ចេះឲ្យហៅប៉ាមុនចោះក៏បានដែរព្រោះគេមកពីហត់ ចា ប៉ាប៉ារត់តេតាតេតាណាប៉ាមកវិញកូនអត់ជូនកូនមកឪគេមកដល់គេអោបកូនគេថើបទៅយើងលាបទឹកអប់លាបអីទៅកូនយើងស្អាតចងសក់សិតសក់ឲ្យបានស្អាតទៅឪគេមកពីហត់យ៉ាងណាក៏ដោយឃើញកូនស្អាតហើយថើបទៅក៏អូបគេមានកម្លាំងធ្វើការ ចា នេះមនុស្សស្រីមានបញ្ញាតែអ្នកខ្លះទៀតមិនសូវ take care ទេឪមកពីហត់រត់តកងរត់ថើបកូនងាកកូនសបោហៀដល់នេះ អូចូលមាត់អស់ហើយ ដៃសិតតែផេះមុខសិតតែខ្ជុងហើយសួរថាម៉ែនៅណាកូនម៉ាក់ខ្លួនឯងនៅណាកូនអងឌូឯនោះនៅយីយិតឯនោះនិយាយដើមគេឯណាឯនេះអត់ចំណេញដល់គ្រួសារទេទម្លាប់នេះល្មមយើងកាត់ចោលទៅ ស្ត្រីនិងបរោះចាត្រូវដើរទន្ទឹមគ្នាទើបល្អណាបង ហើយនិយាយនេះក្នុងន័យអប់រំឯងចង់មិនមែនថាតែពីរអ្នកប្អូនប្រុសមួយប្រុសមួយស្រីទេចង់ឲ្យសកលលោកជាពិសេសនៅរាជាណាចក្រកម្ពុជាយើងហ្នឹងគិតគូខំរឿងប្រឹងប្រែងអីផ្សេងផ្សេងទៅ តែកូនប្រុសកូនស្រីល្អណាស់បងល្អដល់ក្លឹម4ក្លឹម4នោះអីខ្លះទៅបង ក្លឹមកាយក្លឹមចិត្តក្លឹមវាចាក្លឹមបញ្ញានិងក្លឹមទ្រព្យសូមឲ្យប្អូនក្មួយក្មួយថែជាប់ណាក្មួយណាតើនេះក្លឹមកាយមិញហ្នឹងលាបក្រែមថែម្សៅខ្លួនឯងទៅកុំដើរធំផ្លិនត្រីងៀតត្រីងៀតហ្នឹងក្លឹមកាយក្លឹមចិត្តចិត្តឲ្យធ្ងន់ចិត្តឲ្យមានខន្តីក្លឹមវាចាសម្ដីសម្ដីទៅរកអ្នកផ្សេងណាក៏ដោយដោយសម្ដីស្រទន់ទោះបីគេខឹងប៉ុណ្ណាក៏ដោយកាលណាយើងនិយាយស្រទន់ដល់ញញឹមហើយអ្វីអ្វីវានឹងប្រែខុសពីការដែលយើងគិតណាកូនណាក្លឹមប្រាជ្ញាធ្វើអ្វីត្រូវយកប្រាជ្ញាយកមកគិតដូចអ្នកហាត់តៃក្វាន់ដូតៃក្រាតេអីហាប់ពីដូក៏ដោយកាលណាវាយទាំងគេទាំងចឡោតគឺត្រូវហើយត្រូវរបស់គេហើយអញ្ចឹងយើងប្រើប្រាជ្ញាដកថយយ៉ាងណាប្រើក្បាច់យ៉ាងណាកយគុណគូមើលគេយ៉ាងណាសត្រូវរបស់យើងឧបសគ្គរបស់យើងយើងដោះស្រាយដោយសន្តិវិធីជោគជ័យដោយអត់ហត់ដោយប្រើប្រាជ្ញាមួយទៀតទ្របគឺក្លឹមទ្របនេះហើយក្មួយសន្សំទ្របឲ្យបានច្រើនសូមនាំគ្នាសន្សំទ្របកុំសន្សំរឿង ចាប្រឹងរក មួយក្មួយអ្នកកំដរហើយពេលខ្លី អ្នកកំដរសកល យ៉ាងណាក៏ដោយក៏មិនបានចំអន់ក្មួយដែរពូធ្លាប់តែកាត់សក់អញ្ចឹងលើកតែអ្នកកំដរពងពោះលើកតែបងប្អូនបន់ឲ្យតែបងប្អូនមានបានទេបើបងប្អូនទាំងអស់គ្នាទូទាំងប្រជាណាចក្រកម្ពុជាក្លាយជាមហាសេដ្ឋីទាំងអស់ដួងសុគាមិនភ័យខ្លាចក្រទេ ចា បាទបើបងប្អូនខ្លាចជាអុកញ៉ាទាំងអស់គ្នាទាំងច្បារអំពៅទាំងខ្មៅអីអីណាទាំងអស់គ្នាហ្នឹងបាទខ្លាចជាអុកញ៉ាដួងសុគាមកកាត់សក់អត់យកទេមកព្រឹកអងាច1500នេះអត់យកដាច់ខាត យកប្រមាណ 5000 6000តែចឹងសុគាលែងក្រហើយចឹងបានបន់ឲ្យមានទាំងអស់គ្នាទៅសាធុកយក មានជំទាវអុកញ៉ាទាំងអស់គ្នាចា អរគុណឥឡូវយើងប៉ាមើលនាឡិកាច្រើនដងហើយយើងនាំគ្នាចុះទៅឋានកណ្ដាលទៅដើម្បីឲ្យកូនកន្លោះបានថតជុំក្រុមគ្រួសារផងទៅសែនបៃតឹងនៅផ្ទះ តាមអាចារ្យអូនបាទបង នាងនាងពិសីតែខ្លួនទៅស្រី ចិត្តកន្លះម៉ោងល្មមគឺថាល្មមព្រមនឹងនាំកន្ត្រៃនេះយកទៅជូនលោកមេបាហើយសូមអនុញ្ញាតគោរពជំរាបសួរលោកឪញញឹមស្រស់ចឹងមែនឪហ៎ បាទ បាទញឹមស្រស់មកព្រែកព្រះព្រះ កន្ត្រៃមាសក្រាក់ប្រាក់កញ្ចក់ទឹកកមិតកោលសម្រិទ្ធទេពតាព្រមទាំងទេពកញ្ញាបានហាហោមមកតម្កល់នៅទីនេះហើយឃើញថាយើងខ្ញុំមិនបានឲ្យពិសោធកម្មទេដូច្នេះឲ្យចូលគាល់លោកផល្លាមហាសម្បត្តិតែម្ដង អរគុណហើយលោកឪសូមទេវតាតាមថែរក្សាលោកឪឲ្យខ្ញុំអាយុវែងសុខភាពល្អដូចឪចឹងណាបាទឪក៏ចឹងដែរសូមជូនកន្ត្រៃមាសក្រាស់ប្រាក់អ្នកម៉ាក់ទទួលប៉ាត្រកែងដៃអ្នកម៉ាក់លោកឪអង្គុយចុះសិនបាទអញ្ជើញឲ្យគេថតឲ្យបានដៃឪឪញឹមបែរទៅនោះផង